អូយក្លិននេះក្លិនទុរេនតើជាតិណាស់លោកអើយគ្រាន់តែហិតក៏ចង់រលាយក្បាលដូងអញបាត់ទៅហើយចង់ស៊ីណាស់តែគ្មានលុយមួយរៀលជាប់ខ្លួនសោះហ៊ុយកាបូបអើយកាបូបមិនក៏ដាច់យាយម្លេះបើមិនបានស៊ីទុរេនថ្ងៃនេះទេអញច្បាស់ជាដេកមិនលក់បោកក្បាលនឹងគល់ថ្នោតងាប់មិនខានមានតែលក់ទូរស័ព្ទនេះទេលក់ទៅទុកទូរស័ព្ទធ្វើអីបើអត់អ្នក chat ជាមួយផងអញសម្រេចចិត្តហើយលក់ទូរស័ព្ទទិញទុរេនវិញជាតិជាង យកទូរស័ព្ទអញទៅចោះឲ្យលុយអញមកឲ្យលឿនមកអញត្រូវការលុយនឹងទៅទិញទុរេនឃ្លានទុរេនឡើងញ័រសាច់អីលីឲ្យកូនប៉ាប៉ាទៅរកក្តីសុខពិតប្រកបអីបានលុយហើយបានលុយហើយចាំអញសិនណាម្ចាស់ទុរេនកុំតន់លក់ឲ្យគេអាដូងមកហើយថ្ងៃនេះអញនឹងស៊ីឲ្យបែកពោះដូងតែម្ដង អូយកូនសំឡាញ់មើលចុះសាច់ឡើងលឿងដូចមាសក្រអូបណាស់ចាំមើលណាប៉ានឹងញ៉ាំឯងឲ្យអស់មិនឲ្យសល់សំបីតែបន្តិចជាតិណាស់លោកអើយឈប់ឈប់ទូរស័ព្ទអញតាណាអញចង់ថតរូបបង្អួតគេក្នុង Facebook តិចអូយភ្លេចបាត់អញលក់វាបាត់ហើយចុះបើគ្មានទូហ្វាញ់ថតរូបអញ្ចឹងការស៊ីទុរេនរបស់អញថ្ងៃនេះវាមានន័យអីទៅមិនក៏អូសមិនទៅអញ្ចឹង អូ នេះសបកទុរេនសោះចប់ហើយអាដូងអើយបានស៊ីតែមាត់តែអត់បានផុសបង្អួតគេបើដឹងអញ្ចឹងអញស៊ីតែសាច់ដូងខ្លួនឯងទុកទូរស័ព្ទលេងវិញល្អជាង។